ស្រាវជ្រាវអន្តរក្រសួងស្ដីពីការប្រើឯកសារសម្រាប់សម្គាល់អត្តសញ្ញាណបុគ្គលរបស់អ្នកស្នើសុំសេវាក្នុងវិស័យសាធារណការនិងដឹកជញ្ជូននាពេលកន្លងមកក្រសួងមហាផ្ទៃនិងក្រសួងសាធារណការនិងដឹកជញ្ជូនបានដាក់ចេញនូវសេចក្តីណែនាំជាបន្តបន្ទាប់សម្រាប់អនុវត្តមុខងារផ្តល់សេវាក្នុងវិស័យសាធារណការនិងដឹកជញ្ជូននៅរដ្ឋបាលរាជធានីខេត្តនិងរដ្ឋបាលក្រុងស្រុកខណ្ឌតាមអង្គភាពច្រកចេញចូលតែមួយរាជធានីខេត្តនិងការិយាល័យច្រកចេញចូលតែមួយក្រុងស្រុកខណ្ឌក្នុងនោះបានតម្រូវឲ្យប្រជាពលរដ្ឋខ្មែរដែលស្នើសុំសេវាត្រូវភ្ជាប់នូវឯកសារច្បាប់ចម្លងអត្តសញ្ញាណប័ណ្ណសញ្ជាតិខ្មែរដែលមានការបញ្ជាក់ពីស្ថាប័នមានសមត្ថកិច្ចលើមូលដ្ឋាននេះនៅពេលអនុវត្តការងារជាក់ស្ដែងក្នុងការផ្តល់សេវាសាធារណៈជូនប្រជាពលរដ្ឋក្នុងវិស័យសាធារណការនិងដឹកជញ្ជូនបានជួបប្រទះនូវបញ្ហាប្រឈមមួយចំនួនមិនអាចដំណើរការបានដោយរលូនដែលតម្រូវឲ្យដាក់ចេញនូវវិធានការបន្ថែមដើម្បីបង្កលក្ខណៈងាយស្រួលឆាប់រហ័សនិងឆ្លើយតបទាន់ពេលវេលាទៅនឹងតម្រូវការរបស់ប្រជាពលរដ្ឋនៅមូលដ្ឋានក្នុងន័យនេះក្រសួងមហាផ្ទៃនិងក្រសួងសាធារណការនិងដឹកជញ្ជូនសូមផ្តល់ការណែនាំដល់រដ្ឋបាលរាជធានីខេត្តរដ្ឋបាលក្រុងស្រុកខណ្ឌនិងមន្ទីរអង្គភាពពាក់ព័ន្ធអំពីវិធានការមួយចំនួនដែលប្រជាពលរដ្ឋខ្មែរមានតម្រូវការស្នើសុំសេវាក្នុងវិស័យសាធារណការនិងដឹកជញ្ជូនចាំបាច់ត្រូវភ្ជាប់មកជាមួយនឹងឯកសារណាមួយក្នុងចំណោមឯកសារដូចខាងក្រោមអត្តសញ្ញាណប័ណ្ណសញ្ជាតិខ្មែរថតចម្លងដែលមានបញ្ជាក់ពីស្ថាប័នមានសមត្ថកិច្ចឬអត្តសញ្ញាណប័ណ្ណសញ្ជាតិខ្មែរថតចម្លងដោយត្រូវផ្ដល់ស្នាមខ្ចៅដៃសម័យខ្លួនដោយផ្ទាល់នៅចំពោះមុខមន្ត្រីទទួលបន្ទុកផ្ដល់សេវានិងត្រូវភ្ជាប់មកជាមួយនឹងអត្តសញ្ញាណប័ណ្ណសញ្ជាតិខ្មែរច្បាប់ដើមសម្រាប់មន្ត្រីទទួលបន្ទុកធ្វើការពិនិត្យនិងផ្ទៀងផ្ទាត់ឬលិខិតបញ្ជាក់អត្តសញ្ញាណបុគ្គលច្បាប់ដើមដែលចេញដោយអគ្គនាយកដ្ឋានអត្តសញ្ញាណកម្មឬលិខិតបញ្ជាក់ភាពត្រឹមត្រូវនៃទិន្នន័យអត្តសញ្ញាណបុគ្គលដែលចេញដោយអគ្គនាយកដ្ឋានអត្តសញ្ញាណកម្មក្រៅពីនេះលក្ខខណ្ឌឬសំណុំឯកសារផ្សេងទៀតដែលតម្រូវក្នុងសំណុំឯកសារដើម្បីបំពេញពាក្យស្នើសុំតាមប្រភេទសេវានីមួយៗត្រូវអនុវត្តតាមនីតិវិធីដែលចែងក្នុងច្បាប់និងលិខិតបទដ្ឋានគតិយុត្តជាធរមានទទួលបានស្រាវជ្រាវអន្តរក្រសួងនេះគ្រប់រដ្ឋបាលរាជធានីខេត្តរដ្ឋបាលក្រុងស្រុកខណ្ឌនិងមន្ទីរអង្គភាពពាក់ព័ន្ធត្រូវសហការផ្សព្វផ្សាយនិងចាត់ចែងអនុវត្តឲ្យមានប្រសិទ្ធភាពប្រកបដោយស្មារតីទទួលខុសត្រូវខ្ពស់ថ្ងៃច័ន្ទ600ខែផលគុណឆ្នាំម្សាញ់សប្តាហ៍ស័កពុទ្ធសករាជ2569ធ្វើនៅរាជធានីភ្នំពេញថ្ងៃទី9ខែមីនាឆ្នាំ2026